បាទច្បាស់សូមអនុញ្ញាតគ្រប់នឹងជម្រាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួបជាមួយច្បាស់នៅតម្រុយឆ្នោតថ្ងៃនេះសម្រាប់ម៉ោង 6:30 ល្ងាចបងប្អូនទាំងអស់គ្នាអូខេហើយមកដល់តម្រុយឆ្នោតពេលយប់គឺយើងក៏លេចមកមើលលទ្ធផលដែលចេញការពីម្សិលមិញតិចសិនបាទអូខេនេះគឺជាលទ្ធផលការពីម្សិលមិញប៉ុស A គឺចេញ92បាទ22 19 60កុដបាទហ្នឹងគឺជាលទ្ធផលប៉ុស A ហើយចំណែក B C D វិញគឺ77បាទ96 76បាទហ្នឹងគឺជាលទ្ធផលប៉ុស B C D បងប្អូនណាបាទអូខេហើយយើងមកផ្ទៀងផ្ទាត់លេខដែលខ្ញុំឲ្យបាទគឺខ្ញុំឲ្យខ្ទង់40និងខ្ទង់20បាទអញ្ចឹងគឺយើងឃើញថា20នេះគឺចូលអុកខ្ទង់បាទចេញ22បាទប៉ុស A ហើយចំណែក BC វិញគឺខ្ញុំឲ្យខ្ទង់9អញ្ចឹងយើងចូលចំ BC អុកខ្ទង់គឺ96បាទអញ្ចឹងគឺចូលអុកខ្ទង់បាន2ខ្ទង់ហើយបាទសម្រាប់លេខពិសេសគឺយើងអត់បានចូលទេបាទខ្ញុំឲ្យ93បាទចេញ96បាទ92ប៉ុស A ហើយខ្ញុំឲ្យ20កុដបាទចេញ22បាទអញ្ចឹងគឺយើងអត់មានត្រូវទេបាទអូខេបងប្អូនទាំងគ្នាបើសិនជាពេញចិត្តវីដេអូនេះកុំភ្លេចជួយចុច like និងជួយចុច subscribe ម្នាក់មួយផងដើម្បីទទួលបានរាល់វីដេអូរបស់ខ្ញុំជារៀងរាល់ថ្ងៃផងដែរបាទអូខេឥឡូវយើងក៏លេចមកមើល Facebook ខ្ញុំមួយសិនមុននឹងដល់តម្រុយបាទនេះជា Facebook របស់ខ្ញុំផ្ទាល់ឈ្មោះតម្រុយដកឃ្លាវៀតណាមបាទហើយឬក៏បងប្អូនទាំងគ្នាវាយតម្រុយវៀតណាមគឺវាចេញហើយបងប្អូនទាំងគ្នាបាទអូខេឥឡូវយើងកុំខាត់ពេលវេលាយូរយើងមកមើលតម្រុយជាមួយខ្ញុំទាំងគ្នាបាទនេះគឺជាតម្រុយឆ្នោតពេលយប់សម្រាប់ម៉ោង 6:30 ល្ងាចថ្ងៃទី25 ខែ 7 ឆ្នាំ 2021ហើយពេលវេលាដែលខ្ញុំធ្វើតម្រុយឆ្នោតពេលយប់គឺម៉ោង 11 បាទ45 នាទីបាទអូខេហើយមុននឹងដល់តម្រុយគឺយើងក៏លេខមកមើលទៅមានប៉ុណ្ណឹងមានលេខរងលេខអុសលេខពិសេសនិង3លេខបាទហើយបងប្អូនទាំងគ្នានេះគឺជាលេខរងបាទមាន4គ្រាប់លេខអុកខ្ទង់3គ្រាប់លេខពិសេស3គ្រាប់និងអុកនិង3លេខ3គ្រាប់បាទអញ្ចឹងគឺបាទលេខរងយើងដំបូងគេគឺមាន67 03 78និង12បាទនឹងគឺជាលេខរងហើយប៉ុស A យើងអុកខ្ទង់9និងខ្ទង់20 BC យើងអុកខ្ទង់50បាទអញ្ចឹងគឺយើងមាន3ខ្ទង់ហ្នឹងសម្រាប់អុកខ្ទង់បញ្ជាក់ប៉ុសចែកជូនបងប្អូនទាំងគ្នាបាទស្រេចហើយលេខពិសេសសម្រាប់បងប្អូនទាំងគ្នាគឺយើងមាន29 58 95បាទយើងមាន3លេខ3គ្រាប់បាទសម្រាប់លេខពិសេសហើយ3លេខគឺយើងលេខក្រប៉ុសមាន2 9គុតបាទហើយ857និង341គុណបាទហើយតម្រុយឆ្នោតពេលយប់ក៏ដូចជាមានប៉ុណ្្នឹងទេសម្រាប់ចែកជូនបងប្អូនទាំងគ្នាសង្ឃឹមថាបងប្អូនទាំងគ្នានឹងចូលចិត្តបាទវីដេអូខ្ញុំមួយនេះនឹងជួយគាំទ្រនិងជួយចុច like និងជួយចុច subscribe បាទនៅរាល់វីដេអូរបស់ខ្ញុំផងដែរបាទដើម្បីទទួលបានរាល់វីដេអូរបស់ខ្ញុំជារៀងរាល់ថ្ងៃហើយមួយវិញទៀតបើសិនជាខ្ញុំបាទធ្វើទៅបាទមានការលោកខ្វះខាតខុសឬក៏ត្រូវក៏សូមអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនទាំងគ្នាបាទក៏ដូចជាបងប្អូនទាំងគ្នាដែលតែងតែចូលចិត្តបាទក៏សូមអធិស្ឋានផងបាទហើយមានតែប៉ុណ្្នឹងទេចុងក្រោយក៏សូមគោរពនិងជម្រាបលាបាយបាយ